នៅនឹង Resort Grand Pylon ទៅទៅមក COVID នេះមកឲ្យវាធ្វើហើយបាត់ហ្នឹងអត់មានមុខអត់មានទេដល់ទៅតែដល់មកទៅចូលតិចទៅហើយមកយើងមើលព្រំដីយើងខ្ញុំមិនបានទូនេះអឺមានទៅទីហើយនេះទីទីក៏ហើយផ្លែឈើញោមគ្នាអូនមានទីនេះគេក៏ខ្ញុំមិនសួរទិញអានេះបាល់ឲ្យ